Ok ta,នៅក្នុងចំណុចនេះខ្ញុំចង់បញ្យល់ពីត្រប់ខេបបានន័យថាម៉េចបានន័យថាការដែលយើងសរសេរអក្សរឲ្យវាមានអក្សរណាមួយដែលយើងចង់ធ្វើវាធំណាអញ្ចឹងនៅក្នុងនេះវាមិនមែនយើងសរសេរឲ្យតម្លើង font ទេណាមិនមែនយើងសរសេរឲ្យតម្លើង font ទេនេះប្រសិនបើយើងសរសេរឲ្យយើងតម្លើង font វាឲ្យធំណាវាអត់ទៅជាបែបដូចអ្វីដែលយើងចង់បានមិញទេនេះតម្លើង font ទៅវាទៅជាបែបនេះឃើញទេនឹងតម្លើងដល់24នេះវានៅតែប៉ុណ្្នឹងទេហើយវាអត់ស្អាតទេប៉ុន្តែវាអត្ថប្រយោជន៍មួយគេហៅថាត្រប់ខេបមួយនេះណាអញ្ចឹងដើម្បីចង់បានត្រប់ខេបនៅពេលដែលយើងធ្វើទៅយើងនឹងយកលើត្រប់ខេបហ្នឹងចង់បានត្រប់ខេបយើង select លើអក្សរណាដែលយើងចង់ធ្វើវាធំមកហើយយើងចូលទៅក្នុង menu insert នៅក្នុង insert ហ្នឹងវាមាននេះ tool មួយកន្លែងនេះយើងចុចលើវាមកវាមានត្រប់ខេបនេះត្រប់ខេប option ណាត្រប់ cap option អញ្ចឹងនៅពេលដែលចុចត្រប់ cap option មកវាចេញមនុយចំនួន3ដែលយើងត្រូវប្រើប្រាស់វាជ្រើសរើសយកវាមកប្រើបើសិនយើងចុចឡើងនេះបានន័យថាអក្សរដែលយើង select នេះនៅនេះពាក្យថានៅហ្នឹងវានឹងធំប៉ុន្តែអក្សរមួយហ្នឹងអក្សរធំវាស្មើ3ជួរនៃអក្សរតូចនេះឃើញទេ3ជួរនៃអក្សរតូចហ្នឹងហ្នឹងបានន័យថាវា default របស់វាមកប៉ុណ្ណឹងឥឡូវខ្ញុំមើលមិនសាមអីនេះ default របស់វាមាន3ជួរបែបហ្នឹងនេះណាឬក៏យើងអាចចុចអាកន្លែងនេះ line to drop នេះ line to drop ហ្នឹងបើសិនជាយើងចង់បានលើសពី3ហ្នឹងយើងទៅឡើងមកដាក់4 5អញ្ចឹងទៅហើយដាក់7អញ្ចឹងចុះនៅពេលដែលយើងចុចវាអក្សរធំមួយហ្នឹងវាស្មើ7ជួរនៃអក្សរតូចនេះឃើញទេអានេះ7ជួរនៃអក្សរតូចហ្នឹងវាស្មើអក្សរធំនឹងមួយហ្នឹងឯងតោះនៅអូខេមួយទៀតនៅក្នុងនឹងដែរប៉ុន្តែយកកន្លែងនេះម្ដងត្រប់ cap ដូចគ្នាហ្នឹងកន្លែងនេះម្ដងនេះ distance from text នេះអញ្ចឹង line to drop នេះបានន័យថាគឺជាកន្លែងដែលយើងត្រូវកំណត់ឲ្យអក្សរធំមួយហ្នឹងវាស្មើប្រមាណជួរនៃអក្សរតូចដូចខ្ញុំយក7ជួរនេះដូចខ្ញុំយកកន្លែងនេះ7អញ្ចឹងណាបានន័យថាអក្សរតូចនេះ7ជួរបានស្មើអក្សរធំនឹង1តោះណាអូខេប៉ុន្តែអា distance from text នេះបានន័យថាកម្រិតពីអក្សរធំមកអក្សរតូចនេះវាមានប្រមាណសង់ទីម៉ែត្រលើឧទាហរណ៍ជាមួយខ្ញុំដាក់1សង់ទីម៉ែត្រនៅពេលដែលខ្ញុំដាក់ឧទាហរណ៍ទៅខ្ញុំអូខេទៅយើងឃើញភាពប្រែប្រួលរបស់វាហើយអូខេមើលនេះឃើញទេកម្រិតពីអក្សរធំមកអក្សរតូចអាហ្នឹង distance from text អញ្ចឹងយើងយល់ហើយណាពីរហ្នឹង line to drop នេះហើយនឹង distance from text យល់ហើយបានន័យថា line to drop គឺជាកន្លែងដែលកំណត់ឲ្យអក្សរធំមួយដែលយើងចង់ឲ្យវាធំហ្នឹងវាស្មើប្រមាណជួរនៃអក្សរតូចដល់ពេល distance from text នេះបានន័យថាកម្រិតពីអក្សរធំទៅអក្សរតូចនេះប្រមាណសង់ទីម៉ែត្រដែលយើងចង់បានណាអូខេ